បាទសូមគោរពនិងជម្រាបសួរប្រិយមិត្តដែលនិយមតាមដាននិងទស្សនារាល់ការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅវេលាអាត្មានេះគឺម៉ោង 1:11 នាទីយប់រំលងអាធ្រាត្រដែលឈានចូលថ្ងៃទី9ខែកុម្ភៈឆ្នាំ2019ផ្ទាល់តែម្ដងដែលនៅវេលាអាត្មានេះគឺមានបងប្រុសម្នាក់ដែលគាត់កើតទុកមិនសុខចិត្តដែលត្រូវបានសមត្ថកិច្ចនៃនាយកដ្ឋានប្រឆាំងការជួញដូរគ្រឿងញៀននៃអគ្គស្នងការនគរបាលជាតិផ្ទាល់តែម្ដងបានធ្វើការចាប់រូបគាត់ហើយនឹងបានប្រើប្រាស់អំពើហិង្សាទៅលើរូបគាត់ឥឡូវនេះគាត់បានកើតទុកមិនសុខចិត្តក៏បដិងឲ្យក្រុមការងារ TV Facebook យើងខ្ញុំមកធ្វើការផ្សព្វផ្សាយនៅរឿងរ៉ាវដែលគាត់បានជួបប្រទះហើយឈឺចាប់នៅក្នុងចិត្តផងដែរបងប្រុសជំរាបសួរបងបងជាជំហានដំបូងបងអាចបង្ហាញឈ្មោះនិងអាយុទៅកាន់ប្រិមិត្តយើងឲ្យបានដឹងបន្តិចបានទេបងបាទខ្ញុំឈ្មោះឡាយបន្ទោបាទខ្ញុំអាយុ31ឆ្នាំហើយខ្ញុំបច្ចុប្បន្នខ្ញុំធ្វើការនៅខ្ញុំជាមន្ត្រីឆ្កាចុះបាទខ្ញុំចង់បង្ហាញរយៈអតសញ្ញាណឲ្យច្បាស់លាស់ទេប៉ុន្តែបាញ់មិញនេះវាមានរឿងដែលហ៊ូសចិត្តនៅវេលាម៉ោងម៉ានដែរបងអាចជួយបញ្ជាក់ចន្លោះប្រហែលម៉ោង11បាទ11បាទពុទ្ធសាសនាម៉ោង11ហ្នឹងខ្ញុំចេញពីផ្ទះមកនៅម្ដុំក្បាលខ្នល់បាទបាទក្បាលខ្នល់ក្រាសាំងសូគីមិចឈ្មោះជ្រុកហ្នឹងបងបាទខ្ញុំចេញមកមានមិត្តភក្តិខ្ញុំប្រហែលជា 3-4 នាក់ខ្ញុំចេញមកដោយសារតែខ្ញុំមានការណាត់មួយមិត្តភក្តិខ្ញុំខ្ញុំត្រូវទៅការទៅក្រៅទៀតប៉ុន្តែនៅពេលគាត់ថាខ្ញុំចេញពីផ្ទះមកភ្លាមបាទសពអកុំសមត្ថកិច្ចគាត់បឡានមកហ្មងខ្ញុំមិនដឹងថាគាត់មកពីខាងណាតែសុទ្ធតែស៊ីវិលបាទគាត់ជិះឡានដូចឡានតូរីសពលឿនបាទឡានតូរីសពលឿនមិនជិះមិនឃើញមានដូចជាផ្លាក់ខ្ញុំមើលអត់តាន់ទេព្រោះដោយសារតែភ្លាមភ្លាមគាត់មកដល់ភ្លាមគាត់ចាប់ខ្ញុំហ្មងនេះគាត់ចាប់ខ្ញុំវាយខ្នោះបាទគាត់ចាប់នេះគាត់ដាក់ខ្នោះដាក់អីខ្ញុំអញ្ចឹងបាទហើយគាត់កពាត់ខ្ញុំទៅក្រោយខ្ញុំសួរថាមានបញ្ហាអីគេព្រោះខ្ញុំមិនដឹងរឿងព្រោះខ្ញុំជាជាប្រវត្តសាមញ្ញសាមញ្ញធម្មតាខ្ញុំមិនដឹងថាមិនទៅគាត់ចាប់ខ្ញុំប្រផិតប្រភិញបែរជាគ្នា10នាក់បាទគាត់ចាប់មកហើយបើខ្ញុំរើអំរាស់ពលរដ្ឋខ្ញុំមិនដឹងថាគាត់ជាណាគេបងអត់មានឃើញឯកសណ្ឋានផងវាស៊ីវិលទាំងអស់ហ្មងបាទហើយខ្ញុំអ្នកធ្វើការដែរខ្ញុំយល់ខ្ញុំសួរថាតើមានបញ្ហារឿងស្អីគេដែលមកចាប់ខ្ញុំវាអញ្ចឹងខ្ញុំវាអត់យល់បាទហើយដល់ពេលខ្ញុំគាត់ចាប់ខ្ញុំខ្លះលើកដៃខ្លះលើកជើងហើយក៏ប៉ាត់ទៅក្រោយហើយគាត់វាយខ្ញុំទៀតមានបលិសដែលខ្ញុំស្គាល់មុខគាត់ច្បាស់ហើយក៏មានវីដេអូដែរប៉ុន្តែខ្ញុំអត់ទាន់បង្ហាញទេគាត់ផ្ទះខ្ញុំ3កំភ្លៀងគាត់ផ្ទះហើយគាត់មានតប់មុខខ្ញុំប៉ុន្តែនៅពេលនោះគាត់មានស្នៀគាត់លើកជើងខ្ញុំហើយគាត់វាយខ្ញុំណាហើយញាត់ខ្ញុំចូលក្នុងឡានខ្ញុំគៀងខ្លាំងណាប៉ុន្តែយើងទប់អត់ជាប់ឯស្នៀគាត់ច្រើនណាបាទដល់ពេលចាប់ចូលទៅក្នុងឡានខ្ញុំប្រាប់គ្នាខ្ញុំថាជួយថតវីដេអូគាត់ក៏ថតបានណាវីដេអូគាត់ថតបានច្រើនពិសារតែពេលក្រោយមកខ្ញុំចូលក្នុងឡានខ្ញុំវាអត់អស់ចិត្តខ្ញុំសួរគាត់ថាតើបញ្ហានឹងបញ្ហាស្អីគេដែលចាប់ខ្ញុំមកនេះពួកខ្ញុំវាអត់ដឹងរឿងទេបាទគាត់ថាហែកក៏មាត់នៅស្ងៀមខ្ញុំថាបងខ្ញុំវាអត់ដឹងរឿងតើបងឯងកំពុងតែបក្រាបបាត់ល្មើសស្អីគេពួកខ្ញុំវាអត់ដឹងរឿងណាបាទតើបក្រាបបាត់ល្មើសស្អីគេគាត់ថាឯងមិនគេគេឆ្លើយតែឯងតែឯងហ្នឹងខ្ញុំក៏ខ្ញុំឆ្លើយខ្ញុំនិយាយរឿងលឺគាត់ផ្ទះខ្ញុំពីកំភ្លៀងក្នុងឡានទៀតខ្ញុំចាំមុខច្បាស់បងធ្វើការនៅខាងក្នុងខ្ញុំចាំគាត់និយាយទៅខ្ញុំអាចព្រោះមានកាមេរ៉ាសវត្ថិភាពនៅក្នុងផ្ទះគេដែរគាត់នៅខាងណាដែរបងសមត្ថកិច្ចខាងណាដែរបើនៅចូលដល់ក្នុងវិញគាត់ខាងប្រយុទ្ធប្រឆាំងគឺញៀនបាទនៅអគ្គស្នងការអគ្គស្នងការហ្មងគាត់ដឹកខ្ញុំមកហ្នឹងហើយមិញខាងខាងក្រុមជនល្មើសដែរគាត់ចាប់ក្នុងឡានហ្នឹងក៏មានច្រើនប្រហែលជាខ្ទង់ចិត្ត10នាក់បាទហើយអង្គុយក្រោយហ្នឹងខ្ញុំក៏អត់ដឹងរឿងដែរខ្ញុំឃើញងាកទៅក្រោយឃើញគេចាប់ច្រើនណាស់ចូលជាប់ខ្នោះហើយខ្ញុំក៏វាជាប់ទៅក្រោយបែកពាកទៅក្រោយបាទហើយខ្ញុំក៏អត់ដឹងរឿងហើយទៅពេលអញ្ចឹងចាប់ខ្ញុំហើយនិយាយទៅនៅខាងក្រៅបែកខ្ញុំ3ដៃបាទបំលឺស្អីស្លាប់បាត់ហើយតែខ្ញុំមានថាខ្ញុំខ្លាំងឯងក៏បិទគាត់វាយខ្ញុំដែរព្រោះគាត់មានធំចូលក្នុងឡានវាយខ្ញុំពីរដៃទៀតហើយខ្ញុំចាំច្បាស់អត្តសញ្ញាណរបស់គាត់នឹង
ចាំច្បាស់ណាស់ហើយគាត់ធ្វើការក្នុងអគ្គស្នងការនឹងខាងគ្រឿងញៀនហ្នឹងណាបាទហើយក្រោយមកខ្ញុំក៏អត់មត់ទេព្រោះកណៃខ្ញុំមត់ទេនឹងគេវាយទៀតហើយអញ្ចឹងខ្ញុំក៏អត់មត់ទេហើយគាត់ចាប់ខ្ញុំមករបូតបីជើងរបូតស្អីអស់លីហើយទូរស័ព្ទខ្ញុំពេលដែលមិត្តភក្តិទេមកក៏គាត់ចាប់យកទុកប៉ុន្តែក៏អត់មានធ្វើអីទេគាត់ទូរស័ព្ទក៏ទុកស៊ូបួលអញ្ចឹងណាបាទក្រោយមកគាត់ជួយខ្ញុំទៅដល់ខាងក្នុងតែគាត់ហៅអ្នកដែរចង្អុលប្រាប់ថាដែរគេចង្អុលហ្នឹងប្រហែលប្រហែលជាមានអ្នករីកាថាខ្ញុំជាអ្នកស្អីគេមួយមិនដឹងទេណាបាទគាត់មកសួរអ្នកហ្នឹងថាអាពេហ្នឹងមែនបាទអាពេហ្នឹងថាមិនមែនគាត់ទេគាត់តែអៅសប៉ុន្តែខ្ញុំអៅសដែរបាទអញ្ចឹងខ្ញុំវាអត់សុខចិត្តទេហើយដល់ពេលក្រោយមកខាងបងបងក្នុងកាយឡៃទាំងអស់គាត់សុំទោសខ្ញុំគាត់សុំទោសខ្ញុំច្រើនដមែនតើគាត់ធ្វើការសុំទោសខ្ញុំចិត្ត1ម៉ោងកន្លះចិត្ត2ម៉ោងបាទគាត់សុំទោសថាបញ្ចប់រឿងនឹងទៅដើម្បីកុំឲ្យមានបញ្ហាវែងឆ្ងាយប៉ុន្តែក្នុងនាមខ្ញុំជាប្រជាពលរដ្ឋស្មោះត្រង់ខ្ញុំអត់សុខចិត្តទេរសារមូលហេតុឯងខ្ញុំអត់សុខចិត្តហើយបងក៏ជាមន្ត្រីរាជការមួយរូបដែរត្រូវបាទខ្ញុំក៏ជាមន្ត្រីរាជការហើយខ្ញុំធ្វើការងាររាជការអញ្ចឹងខ្ញុំនៅពេលដែលគេចាប់អីហ្នឹងក៏មានបងប្អូនគេមើលឃើញច្រើនអញ្ចឹងខ្ញុំគាត់ថាយាយឥឡូវសំណុំពរឲ្យខ្ញុំទៅកន្លែងហ្នឹងវិញគាត់ទៅសុំទោសកន្លែងហ្នឹងឲ្យខ្ញុំវិញខ្ញុំថាអត់បានទេបងប្អូនមនុស្សដែលឃើញហើយអាចទៅបាត់អញ្ចឹងអាចយល់ច្រឡំអញ្ចឹងគេឈ្មោះគេទៅយកខ្ញុំវាមានអញ្ចឹងខ្ញុំអត់អាចធ្វើអញ្ចឹងបានទេខ្ញុំចង់ឲ្យខាងខ្សែហ្នឹងមកឡាយដើម្បីឲ្យខាងខ្សែហ្នឹងលុបលាងអ្វីដែលខ្ញុំដែលខ្ញុំស្មោះត្រង់គឺខ្ញុំមិនអាចគាត់តែគាត់ឲ្យសុំទោសខ្ញុំហើយយកទៅប្រាប់កន្លែងដើមដែលគាត់ចាប់ខ្ញុំហ្នឹងលុបលាងកំហុសសុំទោសអ្នកចាប់ឆាំងម្ដុំណាដែរបងមាននៅម្ដុំចមោះជ្រុកក្បាលខ្នល់ជប់ហ្នឹងឥឡូវកណ្ដាសាំងសូវិមិចហ្នឹងទល់មុខកណ្ដាសាំងសូវិមិចហ្នឹងបាទអញ្ចឹងខ្ញុំចាញ់ពីនឹងមកឯគាត់ចាប់ទៅនឹងមកហើយខ្ញុំឡើងភ្ញាក់ខ្ញុំស្មានចាប់បងឯងដំបូងហ្នឹងគាត់មានបានប្រាប់ថាចាប់រឿងពាក់ព័ន្ធនឹងរឿងអីអត់អត់មានទាំងអស់ហើយមិត្តភក្តិខ្ញុំមានមិត្តភក្តិខ្ញុំមួយគាត់មកគាត់គេរិះគាត់ចាញ់ហ្មងមិត្តខ្ញុំទាំងអស់4នាក់ខ្ញុំថាអូទីស័ព្ទថតមកគ្នាយើងតែឲ្យថតគេមិនឲ្យថតឲ្យគេចាប់ទូរស័ព្ទប៉ុន្តែមានមិត្តភក្តិខ្ញុំម្នាក់ក៏ថតបានប៉ុន្តែយើងអត់ទាន់បញ្ចេញវីដេអូព្រោះខ្ញុំពួកលែនហ្នឹងក៏មានកាមេរ៉ាដែរពួកនៅមុខផ្ទះសំណាក់ហ្នឹងក៏មានកាមេរ៉ាគេមួយហើយកាមេរ៉ាសុវត្ថិភាពណាប៉ុន្តែខ្ញុំអ្វីដែលខ្ញុំធ្វើអ្វីដែលខ្ញុំឡាយវីដេអូថ្ងៃនេះក៏ម្ដងមកខ្ញុំទី1ខ្ញុំអត់សុខចិត្តពាក់ព័ន្ធជាមួយនឹងការចាប់ខ្ញុំហ្នឹងគឺចាប់ហូននីតិវិធីហើយទី2ប្រើប្រាស់អំពើហិង្សាដោយខុសច្បាប់អញ្ចឹងខ្ញុំអាចខ្ញុំគាត់នៅស្នើសុំទៅខាងធីវីអេសប៊ីមួយគឺខ្ញុំស្អែកនេះខ្ញុំទៅដាក់ពាក្យបណ្ដឹង2រឿងទី1គាត់ធ្វើការងារខុសនីតិវិធីប៉ះពាល់ដល់សិទ្ធិរបស់ខ្ញុំខ្ញុំជាមន្ត្រីរាជការហើយទី2ខ្ញុំនឹងប្តឹងវិបត្តិអំពើហិង្សាចេតនាគាត់ប្រើប្រាស់អំពើហិង្សាលើខ្ញុំគាត់វាយខ្ញុំសរុបទាំងខាងក្រៅ3ដៃខាងក្នុង2ដៃ5ដៃបាទបាទខ្ញុំមានប្រប្រៃខ្ញុំអពមទៅសុខចិត្តខ្ញុំចូលទៅក្នុងវិញគាត់ខាងបងបងសមត្ថកិច្ចហ្នឹងគាត់ខាងថ្នាក់ដឹកនាំពួកគាត់ហ្នឹងគាត់ក៏សុំទោសខ្ញុំបើថាសុំបញ្ចប់រឿងណាតែខ្ញុំអត់ព្រមនេះដោយសារតែទី1ខ្ញុំក៏ជាមន្ត្រីរាជការដែរខ្ញុំធ្វើការងារខ្ញុំមានគោលការណ៍របស់ខ្ញុំខ្ញុំមានសតិក្នុងការរស់នៅបាទហើយខ្ញុំថាបងឯងបង្ក្រាបបទល្មើសអីក៏បងឯងបង្ក្រាបចុះប៉ុន្តែបើពាក់ព័ន្ធមួយបងឯងធ្វើនីតិវិធីមួយនេះគឺបងឯងធ្វើខុសហើយពួកបងឯងមកមិនមែនសួរនាំទេទៅបីជាបាត់ល្មើសជាក់ស្ដែងណាក៏ដោយតែប៉ុនគ្រឿងញៀនក៏បងឯងអាចចាប់បៀបអញ្ចឹងបានទេពួកបងឯងអត់មានចេះថាព័ត៌មានមួយច្បាស់លាស់មកចាប់ខ្ញុំអញ្ចឹងឯងមកដល់គឺចាប់ខ្ញុំវាយខ្នោះបាទវាអត់ត្រូវរឿងហិចចាប់ប្រផិតប្រភិញនេះចាប់ខ្ញុំមួយជីវិតខ្ញុំមិនដែរមានមកត្រូវចាប់ខ្នោះខ្ញុំនេះដាក់នៅដៃគាត់ស្នាមដាក់នៅស្នាមដៃខ្ញុំនេះមួយជីវិតខ្ញុំមិនដែរមានណាគេទៅចាប់បែកខ្ញុំដាក់ខ្នោះអញ្ចឹងបាទហើយទៅវាយខ្ញុំ5ដៃទៀតបាទនេះទាំងគាត់ជាមន្ត្រីរាជការផងអញ្ចឹងខ្ញុំអត់ប្រមទេព្រោះការសុំទោសរបស់ផនបងបងដែលជាថាកំណងផនគាត់ខ្ញុំអត់ប្រមដោយសារតែទី1វាអត់សមជាមួយនឹងអ្វីដែលគាត់ធ្វើដាក់ខ្ញុំហើយខ្ញុំក៏អត់មានត្រូវធ្វើរឿងមួយដែលខុសដែរអ្វីដែលខ្ញុំនិយាយនេះគឺខ្ញុំចង់ប្តឹងតពីបទអ្វីដែលអ្នកឯងដាក់ខ្ញុំខ្ញុំមានសិទ្ធិខ្ញុំជា
យើងមិននិយាយមន្ត្រីឆ្កាទេយើងនិយាយថាជាបរដ្ឋចុះបាទអ្នកឯងធ្វើរឿងដាក់ខ្ញុំវាប៉ះពាល់ទី1កិត្តិយសគេឈ្មោះខ្ញុំអ្នកឯងចាប់ខ្ញុំដោយផាត់ប្រភិញវាយខ្ញុំចំពោះមុខមហាជនបាទហើយទី2អឺចុះថាទី2ប្រាប់ប្រាស់អំពើអង្សាខ្លាំងបាទគឺវាយខ្ញុំតែ4 5ដៃអញ្ចឹងខ្ញុំអត់ប្រមទេបាទហើយបងបើបងជ្រុលចេញមុខប៉ុណ្ណេះបងអាចជួយប្រាប់ប្រិមិត្តមកបន្តិចបានទេដើម្បីឲ្យប្រិមិត្តគាត់មានកុំឲ្យមានការងើចោះហើយបងជាមន្ត្រីរាជការហ្នឹងបងធ្វើការនៅខាងណាដែរបងជួយបង្ហាញមកបន្តិចហ្មងបងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងគាត់ដឹងថាសូម្បីតែមន្ត្រីរាជការយើងដែលធ្វើការនៅក្រសួងក៏ត្រូវបានគេសមត្ថកិច្ចហ្នឹងលោកចេះតែចាប់ឲ្យប្រើប្រាស់អំពើហិង្សាដែរអឺបច្ចុប្បន្នខ្ញុំធ្វើការនៅក្នុងក្រសួងធនធានទឹកបាទនៅក្នុងអាជ្ញាធរទន្លេសាបហើយខ្ញុំធ្វើការនៅក្នុងនាយកដ្ឋានការត្រួតពិនិត្យការធ្វើអាជីវកម្មនិងអភិរក្សបាទខ្ញុំគឺជាមន្ត្រីនៅក្នុងការិយាល័យហ្នឹងអញ្ចឹងខ្ញុំធ្វើការតាំងពីឆ្នាំ2011 12ឥឡូវវា7 8ឆ្នាំហើយនិយាយទៅខ្ញុំនិយាយទៅកន្លែងដែលកាត់ហែកហ្នឹងវាចិត្តក្រសួងខ្ញុំទៅទៀតវាត្រួតមុខគ្នាហ្នឹងឯងបាទអញ្ចឹងខ្ញុំនៅចិត្តក្រសួងខ្ញុំហ្នឹងណាបាទដល់ពេលវាជួបបញ្ហាមួយនេះខ្ញុំអត់សុខចិត្តទេខ្ញុំអត់មានទូនាទីនៅក្នុងហ្នឹងជាអីដែរបងខ្ញុំជាមន្ត្រីបច្ចេកទេសចំពោះនៅហ្នឹងបាទជាមន្ត្រីបច្ចេកទេសចំពោះអញ្ចឹងខ្ញុំអត់ប្រមទេអញ្ចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំប្រតិកម្មចំពោះទាំងវើរបស់អគ្គស្នងការក្នុងទូនាទីខាងប្រជាប្រឆាំងជើងញៀនហ្នឹងដែលគាត់ធ្វើទាំងវើមួយគឺអត់ត្រូវទេគាត់មកគឺបងបងអត់មានអាចសន្តានមួយមកស៊ីវិលហ្មងបាទហើយខ្ញុំគាត់មានយកកំភ្លើងឯងមកភ្ជុំបងឯងទៅពេលអត់ទេខ្ញុំនិយាយតែជាក់ស្ដែងឯងគឺមិនប្រើកំភ្លើងពួកគ្នាគាត់10នាក់ឯហ្នឹងហើយខ្ញុំចេញមកភ្លាមខ្ញុំនិយាយអស់ខ្ញុំស្វាគមន៍មិត្តភក្តិខ្ញុំមកលេងឯងពួកខ្ញុំក៏ជាអ្នកធ្វើការហើយក៏ជាបងមិត្តមានមិត្តភក្តិច្រើនខ្ញុំស្វាគមន៍គាត់មកលេងអីចឹងប៉ុន្តែអត់ទេមកដល់ចាប់គ្រីអាហ្នឹងហើយចាប់ចុងហើយលើកឈើងទៅលើហើយវាយខ្ញុំប្រាប់ថាគាត់វាយខ្ញុំគឺធន់ធ្ងរដែរប៉ុន្តែគាត់ថាយើងគិតទៅយើងប្រយោលណាគាត់ប៉ុន្តែគាត់ទះខ្ញុំនៅខាងក្រៅគឺមិត្តភក្តិខ្ញុំនេះទះនៅខាងក្រៅមិនដៃបង3ដៃគាត់ទះ3ដៃគាត់ទះ3ដៃហ្នឹងដោយសារតែខ្ញុំរើពួកខ្ញុំអត់ព្រមឲ្យគាត់ចាប់ទេព្រោះដោយសារតែយើងវាអត់ដឹងរឿងអីផងឯងមកចាប់ខ្ញុំគាត់ថាប្រហែលជាគេនឹងខាងណាខ្ញុំអត់យល់ទេបើខាងសមត្ថកិច្ចក៏ខ្ញុំព្រមដែរបើគាត់មកសួរនាំសួរបុលក៏ខ្ញុំអត់មានអាចរើបានទេព្រោះគ្នាគាត់ច្រើនតែបើគាត់មកដល់គាត់ចាប់ប្រផាត់ប្រភិញដោយសារតែការរីកាពីរែងបុគ្គលដែលជាជនសង្ស័យគាត់ហ្នឹងថាមានម្នាក់អៅសអញ្ចឹងណាគាត់ថាខ្ញុំពាក់អៅសដែរគាត់ចាប់បដហើយបាទនេះគ្រាន់តែជាការសង្ស័យគាត់បានប្រើប្រាស់អំពើហិង្សានឹងចាប់បងផាត់ភីងកាពិតទៅនីតិវិធីរបស់សមត្ថកិច្ចដែលខ្ញុំបានសិក្សាខ្លះៗកាពិតទៅគាត់គួរតែអាចមកនិយាយជាមួយបងមានន័យថាគាត់មកណែនាំគាត់ដកកាតសមត្ថកិច្ចអីឲ្យបងព្រោះខ្ញុំឃើញសមត្ថកិច្ចគេធ្វើការនៅស្នងការនគរបាលរាជធានីពេញមុននឹងគេខាត់ខ្លួនបុគ្គលណាម្នាក់គេបង្ហាញកាតហើយគេអញ្ជើញដោយសន្តិវិធីបើមិនជាបងប្រកែកអានឹងបានគេប្រើប្រាស់ជំនាញរបស់សមត្ថកិច្ចគេបន្តទៀតប៉ុន្តែជាជំហានដំបូងគេត្រូវការអញ្ជើញបងប៉ុន្តែនេះមកអត់មានអញ្ជើញបងឯងមកដំបូងអត់មានណែនាំថាខ្លួនឯងសមត្ថកិច្ចខាងណាខាងណីទេមកដល់គឺចាប់វាយខ្នោះបងយកតែម្ដងចាប់វាយខ្នោះអញ្ចឹងបានថាខ្ញុំក៏អ្នកខ្ញុំសូមអធិស្ឋានដល់បងប្អូនទាំងអស់កាបិតខ្ញុំក៏ជាមន្ត្រីឆ្កាដែរជាងការអប់រំពាក់ព័ន្ធរឿងនីតិវិធីច្បាប់ខ្ញុំក៏អាចយល់បានខ្លះសម្រាប់ការងារបៀបអញ្ចឹងអញ្ចឹងដូច្នេះហើយដោយសារតកាអនុវត្តគាត់ខុសបៀបអញ្ចឹងបងខ្ញុំវាមានការរើកាបិតបើសិនជាគាត់ឧទាហរណ៍ថាគាត់មកលក្ខណៈស៊ីវិលអញ្ចឹងការអនុវត្តច្បាប់ពីមាននីតិវិធីប៉ុណ្គេធ្វើខ្ញុំជឿជាក់ព្រោះបងខាងសមត្ថកិច្ចគាត់ដឹងហើយអញ្ចឹងគាត់មកក៏ត្រូវមកសួរនាំខ្ញុំថាយ៉ាងម៉េចយ៉ាងម៉ាអញ្ចឹងគាត់សុំបើថាខ្ញុំជាជនសង្ស័យឧទាហរណ៍មានគេចង្អុលថាខ្ញុំជាជនសង្ស័យគាត់មកសាកសួរខ្ញុំមកគាត់ហៅខ្ញុំទៅសួរនាំអូខេខ្ញុំនឹងស្ម័គ្រចិត្តព្រោះយើងជាប្រជាពលរដ្ឋយើងស្ម័គ្រចិត្តយើងបំពេញកាតព្វកិច្ចជាប្រជាពលរដ្ឋបើគេសង្ស័យយើងត្រូវទៅសួរនាំអូខេខ្ញុំនឹងទៅព្រោះអត់មានត្រូវខ្ញុំត្រូវបកកាយឯងព្រោះដោយសារតែបើគេសង្ស័យហើយយើងត្រូវទៅទៅដើម្បីបកស្រាយការងារពិតប្រាកដបាទប៉ុន្តែអត់មកមិនអញ្ចឹងឯងមកដល់គឺចាប់ប្រផាត់ប្រពេញមានកាមេរ៉ាសុវត្ថិភាព
បើសិនជាខាងគាត់មិនឯកភាពឬក៏ចេញរៃព័ត៌មានមួយឬក៏គាត់បន្តកម្មណាខ្ញុំនឹងចេញវីដេអូមួយដើម្បីឲ្យគាត់ដឹងថាជារឿងពិតក៏មែនបាទមិនមែនលេងសើចទេពួកខ្ញុំមានក្រុមការងារខ្ញុំថតបានដែរបាទនៅក្នុងអគ្គស្នងការមុននេះរយៈពេលជាង2ម៉ោងហ្នឹងគាត់បាននិយាយអីខ្លះជាមួយនឹងបងគាត់សុំសុំទោសខ្ញុំច្រើនមែនតើដល់ឡៃហ្នឹងគាត់ហៅតអ្នកវាយខ្ញុំហ្នឹងមកសុំទោសខ្ញុំទៀតបាទអ្នកដែលវាយខ្ញុំហ្នឹងហៅមកសុំទោសខ្ញុំហើយគាត់ចង់រាប់អានខ្ញុំខ្ញុំថាបងការរាប់អាននេះគឺយឺតពេលហើយព្រោះដោយសារអីខ្ញុំមិនអាចទទួលយកបានទេមូលហេតុអីខ្ញុំពេលដែលបងឯងចាប់ខ្ញុំខ្ញុំសួរបងឯងហេតុផលទេគាត់ថាខ្ញុំសែកលឺលឺដោយសារតែបងឯងចាប់ខ្ញុំខ្ញុំចង់ដឹងថាបងឯងចាប់ខ្ញុំរឿងស្អីហើយបងឯងវាយខ្ញុំខ្ញុំក៏ប្រាប់ថាបងឯងក៏មានកូនមានប្រពន្ធក៏មានកូនសាដែរអញ្ចឹងបងឯងត្រូវធ្វើអីក៏ដោយត្រូវមានឲ្យតាមនីតិវិធីច្បាប់ផងព្រោះបងឯងនេះអនុវត្តច្បាប់បើណាបងឯងធ្វើអញ្ចឹងវាខុសបាទឥឡូវវាយខ្ញុំហើយវាយសុំទោសខ្ញុំសួរថាតើវាសមរម្យជាមួយនឹងការអនុវត្តច្បាប់ទេបាទអញ្ចឹងមានថាវាអត់សមទេអញ្ចឹងខ្ញុំក៏អត់មានសំណុំពរអីច្រើនដែរបងធ្វើខុសអីបងទទួលផលហ្នឹងទៅមកឲ្យចាប់ខ្ញុំខុសមកឲ្យទទួលផលហ្នឹងទៅបងឲ្យវាយខ្ញុំខ្ញុំប្រដឹងទៅវិបត្តិមកឲ្យប្រាប់ប្រាស់អំពើកសាលើខ្ញុំឯងបាទនេះខ្ញុំប្រាប់ថាដូចលើកខាងលើអញ្ចឹងទី1មកឲ្យចាប់ខ្ញុំធ្វើឲ្យប៉ះពាល់កិត្តិយសខ្ញុំជាមន្ត្រីឯកការក៏ជាប្រជាពលរដ្ឋក៏ជាមន្ត្រីឯកការខ្ញុំធ្វើការខ្ញុំត្រូវការសិទ្ធិខ្ញុំត្រូវការកិត្តិយសអញ្ចឹងអ្នកជិតខាងគេមើលមកខ្ញុំគេសង្ស័យខ្ញុំអញ្ចឹងខ្ញុំត្រូវការទៅមកថាខ្ញុំមកហៅបងទធីមកឯងបាទដើម្បីមកលេតដាងអំពីអ្វីដែលជាភាពចង់និយាយថាស្មោះសរបស់ខ្ញុំស្មោះត្រង់របស់ខ្ញុំលេតដាងពីអ្វីដែលជាការពិតរបស់ខ្ញុំបាទថាខ្ញុំអត់បានទៅប្រព្រឹត្តអារឿងអ្វីដែលគាត់បានចោទប្រកាន់ទេបាទទី1ទី2គាត់វាយខ្ញុំខ្ញុំប្រឹងវិគាត់ប្រាប់ប្រាំអំពើហិង្សាលើខ្ញុំអញ្ចឹងខ្ញុំប្រឹងតពីពីបត់ហ្នឹងទេទី1ខ្ញុំប្រឹងអគ្គស្នងការដែលធ្វើការងារហ្នឹងបន្តែផាជាបកគលទេមិនមែនខ្ញុំប្រឹងអគ្គស្នងការទេខ្ញុំប្រឹងតលើនីតិវិធីនៃការដែលជិបឆាំងធ្វើឡើងរឿងញៀននេះដែលគាត់ធ្វើខុសដែលគាត់មកធ្វើនីតិវិធីវាអញ្ចឹងគឺខ្ញុំអត់ទទួលយកបានទេគាត់ចាប់ចងអញ្ចឹងគាត់អត់ដឹងថាខ្ញុំអរិញបជីវរដ្ឋជាណានាអីផងគាត់ចាប់ចង្កឹតចង្អុលឲ្យគាត់វាយគាត់ញាត់ចូលឡានដូចញាត់និយាយទៅដូចមិនមែនមនុស្សមិនទេគាត់ចាប់ដោយសម័យប៉ុលពតមិនទេបាទចាប់ញាត់ចូលឡានមិនឲ្យយើងនិយាយអីតវ៉ាឲ្យបានហើយគាត់បើគាត់ចាប់ក៏ចាប់គាត់វាយយើងទៀតណានៅពេលដែលយើងរើគាត់វាយយើងហើយដល់ពេលចូលដល់ក្នុងឡានគាត់អាងឲ្យយើងជាប់ខ្នោះគាត់ឲ្យយើងនិយាយរៀងឮសួរនាំផែតផលគាត់វាយយើងទៀតបាទអញ្ចឹងខ្ញុំអត់ទទួលយកបានបាទហើយខ្ញុំសំណូមពរតែប៉ុណ្ណឹងឯងឲ្យខាងបងប្អូនទាំងអស់ហើយដែលជាប្រិមិត្តផុន TV SB ឬក៏បងប្អូនក្នុងសង្គម Facebook ជួយពិចារណាមើលតើតើការអនុវត្តនីតិវិធីបៀបនេះនិងការប្រើប្រាស់ហង្សាអង្សាដូចនេះតើវាយ៉ាងម៉េចតើវាខុសនឹងច្បាប់ឬក៏វាយ៉ាងម៉េចហើយខ្ញុំអត់មានអីទៅច្រើនទេក៏ប៉ិតមិនចង់ល្បីទេប៉ុន្តែត្រួតបានទេត្រួតបានមិត្តភក្តិក៏អំបោដែរថាកុំឲ្យឡាយអីកុំឲ្យមានបញ្ហាធំប៉ុន្តែមិនត្រួតបានទេពួកទង្វើមិនមែនកើតលើពួកគាត់ដូច្នេះគាត់អត់ដឹងថាវាការឈឺចាប់អីយ៉ាងម៉េចទេបាទពួកជីវិតយើងយើងកើតមកយើងមានក្រុមគ្រួសារយើងដែរហើយយើងធ្វើអីក៏ដោយក៏យើងមានទូនាទីការងាររបស់យើងច្បាស់លាស់ដែរអញ្ចឹងដល់កាលណាគាត់មកបំពេញលើយើងអញ្ចឹងតែខ្ញុំជាមន្ត្រីឯកការនេះបើសិនជាយ៉ាងម៉េចបើសិនជាអ្នកដតីដែរគាត់អត់មានលទ្ធិអត់មានច្បាប់ដលប់ចេះអីចឹងណាសំទោសគាត់អត់ស្ូវចេះច្បាប់ដលប់អីឬក៏គាត់ចំណេះដឹងគាត់រឿងទៀបអីចឹងហើយជាអត់មានការប្រតិកម្មតែខ្ញុំអត់ព្រមដោយសារតែខ្ញុំក៏អាចយល់ខ្លះដែរពាក់ព័ន្ធមួយរឿងច្បាប់ដលប់ខ្ញុំអត់ព្រមដេកខាត់ខ្ញុំអត់ព្រមបាទឥឡូវនេះបងជាចុងក្រោយបងនឹងធ្វើការដាក់ពាក្យបណ្ដឹងទៅខាងណាខ្លះដែរជុំវិញរឿងរ៉ាវបងស្អែកនេះខ្ញុំដាក់ពាក្យបណ្ដឹងទៅខាងកន្លែងដែលខ្ញុំកាត់ហេតុក្នុងខណ្ឌនឹងបាទខ្ញុំដាក់ពាក្យបណ្ដឹង2រឿងទី1ពាក់ព័ន្ធជាមួយនឹងអំពើហិង្សាដោយចេតនាបុគ្គលពាក្យគាត់វាយខ្ញុំ
ាទបាទព្រោះសារតែយើងមានវីដេអូបាទបើខ្ញុំចង់គាត់បកកាយអាហ្នឹងខ្ញុំគិតទៀតឯទី2ខ្ញុំសូមដាក់ពាក្យបណ្ដឹងទៅខាងនាយកដ្ឋានប្រជាប្រឆាំងបើកញៀងដែលគាត់ប្រើប្រាស់នីតិវិធីខុសច្បាប់បាទនិយាយទៅខ្ញុំថាខុសច្បាប់ទៅចោះព្រោះដោយសារគាត់អនុវត្តនេះគឺអត់ត្រូវទេដោយសារតែគាត់មិនគាត់ថាដោយសារជាចង្អុលបង្ហាញផលជនសង្ស័យមួយចង្អុលដាក់ខ្ញុំគាត់ទៅចាប់ខ្ញុំប្រផាត់ប្រពេញមកហើយនឹងបាទមិនប្រើប្រាស់អំពើសារដាក់ខ្ញុំទៀតអញ្ចឹងមិនថាខ្ញុំសូមឲ្យគាត់បកស្រាយមកខាងយុវធានហ្នឹងគាត់ថាតើការធ្វើនីតិវិធីហ្នឹងតើមានដីកាយ៉ាងម៉េចហើយមានចំណាត់ការយ៉ាងម៉េចបានគេធ្វើបៀបអញ្ចឹងបាទបើសិនគាត់ថាសង្ស័យចាប់បាយគ្នាវាយហើយទៅពេលងាំងខុសហើយសុំទោសវាអត់ត្រូវទេទេអញ្ចឹងខ្ញុំមានតែ2រឿងហ្នឹងទេបាទបាទខ្ញុំមាន2រឿងហ្នឹងអរគុណណាបងសម្រាប់ការផ្ដល់ព័ត៌មាននេះហើយបងអរគុណមែនទែនសង្គមថាយុតិធធនឹងបានមកសម្រាប់បងហើយបងអូនឃើញយ៉ាក់ស្ដែងហើយបងអាចថតផុសតាងទាំងអស់នេះបានទាំងគេវាយខ្នោះបងនេះបងអាចធ្វើការតាមអ្វីដែលបងនឹកឃើញបានហើយអ្វីដែលបងជាការចង់បានបានអពុអីមនុស្សយើងម្នាក់ម្នាក់ដូចបងនិយាយអញ្ចឹងគឺមានសិទ្ធនៅក្នុងការរស់នៅហើយមានសិទ្ធសេរីភាពជាពិសេសការបំពេញទៅលើសិទ្ធបងគឺជាអំពើខុសច្បាប់អរគុណណាបងសម្រាប់ការផ្ដល់ព័ត៌មានព្រោះអីខ្ញុំស្មាននេះខ្ញុំសុំទោសបងមែនតើខ្ញុំថាស្មាននេះខ្ញុំមិនមែនជាសវណ្ណធីដូចពីមុនទេដោយសារតែខ្ញុំញ៉ាំថ្នាំរាល់ថ្ងៃនេះគឺរស់ដោយសារថ្នាំទេហើយឈរមកឡាយបងនេះគឺឈរឡាយទាំងញ័រជើងទេដោយសារតែសុខភាពរបស់ខ្ញុំវាមិនមែនដូចមុនទេបងខ្ញុំមកបងនេះនៅពេលដែលខ្ញុំញ៉ាំថ្នាំនឹងវាគឺជាថ្នាំរបៀបមួយដែលឲ្យយើងរងុយគេងហើយដល់ពេលខ្ញុំញ៉ាំទៅខ្ញុំព្យាយាមទប់លំនឹងមែនតើមកឈរបងនេះដោយសារតែខ្ញុំឃើញសមត្ថកិច្ចយើងលោកធ្វើការនេះខ្ញុំជិះទៅតាមឃើញតាមផ្លូវច្រើនហើយបាទឥឡូវនេះយើងឃើញខាងអ្នកយោព័ត៌មានច្រើនក៏មកដែរប្រិមិត្តបាទបាទក៏បានចាប់ក៏បានចាប់ហើយអេអត់ដឹងគេតប្រមាណទេប៉ុន្តែខ្ញុំបងទៅខាងគ្រឿងញៀនខាងជិតប្រចាំបើគ្រឿងញៀនបាទតែខ្ញុំថតបានកាច់ឡាយប៉ុន្តែពាក់ព័ន្ធមួយរូបភាពឬក៏ស្អីស្អីផ្សេងខ្ញុំអាចផ្ដល់ឲ្យបានបើសិនជាបងប្អូនចង់បានអីចឹងណាបាទប៉ុន្តែអ្វីដែលពេលយើងដាក់ពាក្យបណ្ដឹងយើងត្រូវការផតតាំងហើយអញ្ចឹងខ្ញុំត្រូវការពួកខ្ញុំដាក់ពាក្យបណ្ដឹងមួយដើម្បីវិញ្ញាណការងារនឹងច្បាស់លាស់ព្រោះខ្ញុំអត់សុខចិត្តទេនៅពេលដែលខ្ញុំទៅជួបគាត់ហ្នឹងគាត់បង្អខ្ញុំច្រើនណាណាស់នាំប៉ុន្តែខ្ញុំអត់ព្រមដោយសារតែគេឈ្មោះគេដយុសចឹងយើងមានតម្លៃគាត់តែគាត់ថាងឥឡូវទៅកន្លែងហ្នឹងវិញហើយទៅសុំទោសអ្នកចិត្តខាងហ្នឹងប្រហែលតែខ្ញុំមិនមែនទេចាប់ច្រឡំគាត់ចង់ប្រាប់អញ្ចឹងណាខ្ញុំធ្វើអញ្ចឹងតែខ្ញុំអត់ព្រមដោយសារគាត់វាយខ្ញុំគាត់ប្រើខាងសាលាខ្ញុំអញ្ចឹងអត់ព្រមបាទខ្ញុំអត់ព្រមតែខាងអត់ព្រមទេមិញនេះក៏មានបងសមត្ថកិច្ចម្នាក់គាត់ជិះម៉ូតូមុននឹងខ្ញុំជួបបងឯងបងឯងទេទូរស័ព្ទមកខ្ញុំហ្នឹងក៏មានបងសមត្ថកិច្ចម្នាក់គាត់ជិះម៉ូតូបើតាមខ្ញុំចាំមិញម៉ូតូស្គូពីបាទស្គូពីមកគ្រឿងមិញហ្នឹងគាត់ចេញមកខ្ញុំគាត់ព្យាយាមសម្រោះសម្រួលឲ្យខ្ញុំនឹងគុំធ្វើការផ្សព្វផ្សាយព័ត៌មានបងដែរគាត់ក៏ជូនជាសាំងឲ្យខ្ញុំត្រឡប់ទៅវិញដែរតែខ្ញុំប្រាប់គាត់ថាខ្ញុំមិនដែរចង់បាននៅសាំងដែរជាសាំងដែរសាំងដែរលាក់បាំងរឿងងឹតរបស់បងទេហើយខ្ញុំនឹងព្យាយាមលាតត្រាងរឿងទាំងអស់ហ្នឹងព្រោះអីអ្វីដែលខ្ញុំនិយាយទាំងអស់នេះខ្ញុំមិនខ្លាចទេខ្ញុំចង់ឃើញបងធ្វើការឲ្យប្រសើរជាងនេះព្រោះអីមករយៈនេះខ្ញុំឃើញសមត្ថកិច្ចគឺលើឃើញលោកហើយខ្ញុំមិនដឹងថាតើសមត្ថកិច្ចខាងណាខ្លះទេដែលស្លៀកពាក់ស៊ីវិលហ្នឹងមិនមែនចាប់តែលើបងម្នាក់ទេដែលខ្ញុំឃើញមករយៈនេះគឺឃើញគាត់បានស្លៀកពាក់ស៊ីវិលគឺចាប់មនុស្សកដាកដាផ្លូវតែម្ដងបាទថ្ងៃមុនខ្ញុំថតអត់តន់នៅចំណុចស្ពានតិចណូបាទខ្ញុំឈប់ឡានថតអត់តន់បើខ្ញុំឈប់តតន់លឿនពេកបាទអញ្ចឹងរឿងរ៉ាវរបស់បងនេះមិនមែនកើតឡើងទៅលើបងមួយទេអញ្ចឹងខ្ញុំជឿជាក់ថានឹងមានបងប្អូនប្រជាពលរដ្ឋ
ច្រើនទេប៉ុន្តែយើងមិនដឹងថាសមត្ថកិច្ចគេធ្វើការយ៉ាងណាទេហើយបើសិនជាគាត់ធ្វើត្រូវយើងគ្រប់គ្រងប៉ុន្តែបើគាត់ធ្វើទៅវាបំពានសិទ្ធិអ្នកដទៃក៏យើងមិនគ្រប់គ្រងដែរព្រោះអីការអនុវត្តនីតិវិធីច្បាប់របស់សមត្ថកិច្ចមិនមែនត្រូវគ្រប់ជំហានទេដូចជាគាត់អនុវត្តនៅលើបងថ្ងៃនេះចឹងបាទថ្ងៃនេះចាប់ចំបងអ្នកដែលជាមន្ត្រីរាជការអ្នកដែលមានចំណេះដឹងអ្នកដែលមានមុខនៅក្នុងសង្គមមួយដែរចុះថ្ងៃណាមួយគាត់ចាប់អ្នកចំទុនខ្សោយទេដូចបងនិយាយចឹងចេះទៅបាទហើយនេះបងនៅមានសិតតវ៉ាដូចមិញគេព្យាយាមទោះបីមានស្ការសម្រោះសម្រួលយ៉ាងណាក៏ដោយក៏បងព្យាយាមលៀងភាសាស្អំរបស់បងហើយមនុស្សយើងម្នាក់ម្នាក់តែងតែចង់បានភាសាស្អំហ្នឹងមែនសុកសុកគេមកវាយខ្នោះគេមកវាយខ្នោះហើយទៅបាត់បាទហើយគេមកវាយខ្នោះហើយយកមកដាក់ឲ្យផ្ទះកភ្លៀងហើយសុំទោះក៏ចប់រឿងហ្នឹងបាទមើលខ្នោះប្រិមិត្តបាទក្នុងជីវិតរបស់មនុស្សយើងម្នាក់ម្នាក់បានមកវាយខ្នោះអាយះដៃអស់ប្រិមិត្តបាទបាទវាងហ្នឹងមិនដែលមានបញ្ហាបៀបអញ្ចឹងអញ្ចឹងខ្ញុំវាអត់ធល់បានបាទនេះសូមឲ្យខ្ញុំនិយាយទាំងអស់នេះគឺសូមសនំពោឲ្យថ្នាក់ដឹកនាំបាទថ្នាក់ដឹកនាំនៅអគ្គស្នងការនគរបាលជាតិនេះគឺមានឯកឧត្តមនេសវឿនសូមលោកមេត្តាប្រឹងឡើងវិញនៅច្បាប់និងវិន័យនៃកងកម្លាំងបាទសូមមេត្តាអនុវត្តឲ្យត្រូវវិន័យបាទដូចខ្ញុំនិយាយជាមួយនឹងបងប្រុសអញ្ចឹងបងប្រុសត្រឹមតែជាជនសង្ស័យគាត់អាចមកធ្វើការសហការសូមកិច្ចសហការពីបងបាទបើគាត់ទៅខាងជិត10នាក់ហ្នឹងបងរត់តាមផ្លូវណារួចបាទទៅសុំកិច្ចសហការពីបងណែនាំថាខ្ញុំនេះមកពីខាងនយោបាយកថាប្រឆាំងការជួញដូរគ្រឿងញៀនឥឡូវមានដោយសារតែមានជនសង្ស័យគេឆ្លើយដាក់បងថាបងជាប់ពាក់ព័ន្ធនឹងរឿងគ្រឿងញៀនឥឡូវខ្ញុំសូមអញ្ជើញបងទៅសហការមួយពួកខ្ញុំអត់បាទបើសិនជាបងមិនសហការហ្នឹងគាត់ចាំធ្វើតាមជំនាញរបស់សមត្ថកិច្ចគាត់បន្តទៀតខ្ញុំក៏អាចយល់ច្បាស់ពីប្រព័ន្ធច្បាប់ទលាប់តិចតួចបាទពាក់ព័ន្ធមួយការបង្ក្រាបបទល្មើសគ្រឿងញៀនអញ្ចឹងណាបាទគេថាបាត់មើលជាក់ស្ដែងបាទការបង្ក្រាបបាត់មើលជាក់ស្ដែងមិនចាំបាច់មានដីកាក៏បានដែរបាទហើយគេគាត់យងតាមមិនបាច់មានដីកាបាទគាត់អាចធ្វើបានប៉ុន្តែការមិនមានដីកាហ្នឹងក៏វាត្រូវការមានព័ត៌មានមួយច្បាស់លាស់ជាក់លាក់ឬក៏ជាក់ស្ដែងដែរដែលខ្ញុំទៅប្រព្រឹត្តឬក៏ខ្ញុំធ្វើស្អីគេបាទខ្ញុំទៅតាមផ្លូវគឺគាត់តែនេះគឺសារតែការខ្វះខាតផងសមត្ថកិច្ចគឺខ្វះខាតខ្លាំងមែនទែនគាត់តែខាងគឺចង់ស្អីគាត់ចង្អុលបង្ហាញថាជាបង្គោលអ្នកមួយហ្នឹងព្រោះអ្នកជក់រឿងញៀនគាត់មានអារម្មណ៍សតិណាដែលគាត់គ្រប់គ្រងខ្លួនឯងបានបាទគាត់តែគាត់ច្អល់ថាម្នាក់នោះបាទសាប់គាត់មកចាប់អ្នកនឹងហើយគាត់ចាប់មិនមែនចាប់ដោយហង្សាទៀតបាទគាត់ចាប់ដោយហង្សាមានថាគាត់ចាប់ខ្ញុំមិត្តភក្តិខ្ញុំដឹងស្រាប់ហើយគាត់មិននឹងតែគាត់ជួយយ៉ាងម៉េច4 5នាក់ដែរប៉ុន្តែគ្នាគាត់10នាក់ជាងមកស៊ីវិលសុខសាត់បាទចាប់គឺលក្ខណៈមួយចាប់បង្ខំចាប់យើងមកវាយដាក់ក្នុងអាមួយនឹងហើយចាប់ដាក់ក្នុងហើយកុំឲ្យរើហើយខ្ញុំប្រាប់ថាមានរឿងអីមកគេហើយចាប់ខ្ញុំបងអត់ឲ្យមកទេគប់មកខ្ញុំមកខ្ញុំជាយាមរើម្រាស់ពោសាដោយសារខ្ញុំព្យាយាមមើលខ្ញុំខ្លាចតែមិនមែនជាសមត្ថកិច្ចខ្ញុំខ្លាចតែមានជាចារកម្មឬក៏ជាអំពើមួយដែរអំពើមួយបាទចាប់មនុស្សចម្រិតអីចឹងណាខ្ញុំចេះតែបារម្ភដែរព្រោះយើងក៏ជាកុសាមិនមែនជាអ្នកមានអីទេគាត់ថាយើងចេះតែបារម្ភពីសមត្ថភាពខ្លួនឯងណាហើយយើងមិនដឹងតែយើងមានកំហឹងឬក៏មានចំនួនមួយណាអីចឹងតែយើងចេះតែប្រយ័ត្នដល់ពេលក៏ខាងគឺងៀនខ្ញុំថាបងមានបញ្ហាពីអញ្ចឹងខ្ញុំក៏រើខ្ញុំរើមែនទែនយូរទៅខ្ញុំគេចាប់ហើយគេលើកមកដូចជា5 6នាក់លើកខ្ញុំលើកហើយគេឲ្យខ្ញុំមកផ្ទះយើងយកមកខ្ញុំចាំច្បាស់នៅខាងក្រៅហ្នឹងគឺផ្ទះខ្ញុំ3ដៃផ្ទះដូចជា2ដៃហើយតប់មួយដៃមិនដឹងទេប៉ុន្តែដូចជាផ្ទះបាទមកខ្ញុំពេលនោះវាអារម្មណ៍យើងវាកំពុងតែជួចច្បល់មិនដឹងប្រហែលដៃវារៀងស្ពឹកដែរបាទដល់ពេលចូលទៅក្នុងខ្ញុំប្រាប់ថាបងអីចាប់ខ្ញុំស្អីគេខ្ញុំមិនយល់ទេញាក់ទៅក្រោយទៅខ្ញុំឃើញក្នុងឡានសុទ្ធតែដូចតែជន់ល្មើសហ្នឹងគាត់ដាក់ខ្នោះបាទយកខ្ទង់ចិត្ត10នាក់មានស្រីមានប្រុសដែរណាបាទខ្ញុំក៏អត់យល់ទេខ្ញុំតមកព្រោះខ្ញុំមិនស្អាតខ្ញុំអត់ខុសខ្ញុំចេះសួរបងឯងចាប់ខ្ញុំស្អីគេហេបងឯងជាណាគេឯងកុំចេះហែកុំមាត់ខ្ញុំនិយាយចឹងតែឯងនិយាយលឺមែនផ្ទះខ្ញុំពីរដៃទៀត
តែខ្ញុំចាំច្បាស់ម្នាក់ដែលផ្ទះខ្ញុំពីដៃហ្នឹងហើយមិញហ្នឹងគាត់ទៅសុំទោសខ្ញុំដល់កន្លែងពេលដែលដឹងរឿងថាខ្ញុំមិនមែនជាជនសង្ស័យឬក៏ខ្ញុំជាអញ្ចឹងណាគាត់មកសុំទោសខ្ញុំអញ្ចឹងតែខ្ញុំអត់ប្រមទទួលយកការសុំទោសហើយខ្ញុំប្រាប់ទៅមេគាត់ថាបងឯងធ្វើតាមនីតិវិធីច្បាប់ផងបងឯងទៅបងឯងជាថាក់នំបាទខ្ញុំក៏ធ្វើតាមអ្វីដែលខ្ញុំជួបប្រទេសដែរខ្ញុំអត់មានតែធ្វើរឿងបងឯងទេបងឯងលើបងឯងចាប់ខ្ញុំតាណាក៏ចាប់ចុះបាទឲ្យតែបងឯងមានផោះតាំងច្បាស់លាស់យកខ្ញុំមកនៅទឹកនោមយកខ្ញុំទៅធ្វើអីក៏ធ្វើទៅខ្ញុំអត់មានទៅខ្លាចបងឯងទេពួកខ្ញុំអត់មានទៅពាក់ព័ន្ធជាមួយនឹងអញ្ចឹងខ្ញុំស្អាតស្អំបាទអញ្ចឹងខ្ញុំអត់មានទៅខ្លាចទេអញ្ចឹងក៏ថាអត់ទេសុំរាប់អានខ្ញុំឯងថាអត់ទេខ្ញុំអត់ទទួលយកបានទេបងឯងចាប់ខ្ញុំបើសិនជាបងឯងទៅដល់គាត់ថាបងឯងសុំខ្ញុំស្រួលបូលយកខ្ញុំសាកសួរណាខ្ញុំមកវិញតាមដំណងខ្ញុំអត់ខឹងទេចាប់ខ្ញុំប្រផាត់ប្រភិញហើយវាយខ្ញុំទៀតខ្ញុំអត់ព្រមទេបាទបងបាទខ្ញុំមិនព្រមដាច់ខាតហើយខ្ញុំក៏អត់មានតែខ្ញុំខ្លាំងអីដែរពួកខ្ញុំជាប្រជាពលរដ្ឋក៏ជាមន្ត្រីឆាធម្មតាទេអត់មានឋានៈក្នុងក្រមអីធំអីទេហើយក៏គ្មានខ្សែរយៈណាធំដល់គាត់ថាខ្ញុំចង់បានយុត្តិធម៌មួយសម្រាប់ខ្លួនឯងហើយសម្រាប់សង្គមជាតិដែរខ្ញុំចង់ឲ្យធ្វើរឿងមួយនេះគឺឲ្យប្រជាជនយើងនឹងមានសិទ្ធិមានគេថាមានសិទ្ធិស្មើស្មើគ្នាអត់មានអាចមានសមត្ថកិច្ចឬក៏អ្នកណាមួយមកធ្វើរឿងមួយដែលខុសឆ្គងខុសច្បាប់ត្រឡប់មកលើប្រជាជនទេពួកខ្ញុំបាទខ្ញុំបានបញ្ជាក់មិញហើយហើយមិញបាទបាទស្គាល់ខាងហងមាសបងអូហងមាសខ្ញុំឈ្មោះឡាយបន្ធោបាទបាទបាទអញ្ចឹងខ្ញុំអញ្ចឹងអ្វីដែលខ្ញុំលើកឡើងនេះគឺខ្ញុំមានប៉ុណ្ណឹងហើយខ្ញុំអ្វីដែលខ្ញុំហៅបងរដ្ឋីមកបាទដោយសារតែខ្ញុំអត់សប្បាយចិត្តជាមួយនឹងបងកាត់កម្មគាត់ទេតាក់តងទៅខ្ញុំមិញហ្នឹងទាំងខ្ញុំគេងទេបងហើយសុខភាពខ្ញុំវាទ្រុឌទ្រោមមែនតើអរគុណណាបងសម្រាប់ការផ្ដល់ទាំងអស់នេះហើយខ្ញុំសង្ឃឹមថាវីដេអូនេះគឺខាងអគ្គស្នងការជាពិសេសថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់នៃក្រសួងមហាផ្ទៃក៏ដូចជាអគ្គស្នងការលោកនឹងបានទស្សនាវិជ្ជលោកនឹងបានយកវីដេអូឲ្យនឹងរឿងរ៉ាវរបស់បងនេះដើម្បីទៅធ្វើការដោះស្រាយនិងរកភាពយុត្តិធម៌ឲ្យបងផងដែរព្រោះមនុស្សយើងម្នាក់ៗគឺត្រូវការភាពស្អាតស្អំនិងភាពយុត្តិធម៌ដូចគ្នាបងអរគុណណាបងសម្រាប់ខ្ញុំហើយខ្ញុំសូមបញ្ចប់បងធ្វើនេះចុះហើយអរគុណបងមែនទែនសម្រាប់ការផ្ដល់ព័ត៌មានដ៏ល្អមួយនេះព្រោះអីក៏ជាបញ្ហានៃសង្គមមួយដែលបងប្អូនប្រជាពលរដ្ឋគាត់ចង់ដឹងចង់ឮជុំវិញចំណាត់ការបោះសមត្ថកិច្ចផងដែរអរគុណណាស់ប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងបងប្រុសដែលជាជនរងគ្រោះដែលត្រូវបានតាក់ទងមកខាងខ្ញុំឲ្យមកឡាយទាំងយប់នេះខ្ញុំបាទសវណ្ណធីសូមបញ្ចប់ការឡាយចុះហើយបើសិនជាខ្ញុំនិយាយទៅមានចំណុចណាលើសលួសខ្វះខាតត្រង់ណាមិនសមរម្យប្រិយមិត្តសូមខន្តីអភ័យទោសឲ្យខ្ញុំផងដោយសារតែខ្ញុំមិនមែនជាសវណ្ណធីដូចពីមុនទេស្មាននេះគឺត្រូវសម្រាប់ឲ្យប្រិមិត្តបាទអរគុណណាស់ប្រិមិត្តបើសិនជាមានចំណុចខុសឆ្គងសូមអភ័យទោសឲ្យខ្ញុំផង